បងប្អូនដែលចូលចិត្តសាច់គោមិនសូវអូសរំលងទេរឿងម្ជូរសាច់គោតកួននេះបងប្អូនបាទកន្លែងតាមលក់ម្ហូបលក់មហាអីហ្នឹងគឺគេមិនស្គាល់មិនសូវចោលទេគេតែងតែស្លោយកទៅលក់ដូរដែរបាទហើយថ្ងៃនេះខ្ញុំក៏យកទិញសាច់គោយកមកស្លបាទហើយសាច់ហ្នឹងខ្ញុំយកសាច់យាវបងប្អូនថាសាច់ជប់ខ្លាញ់ហ្នឹងមិនយើងស្លម្ជូរតកួនទៅវាឆ្ងាញ់បាទហើយសម្រាប់យើងដាក់តកួនក៏បានយើងដាក់បន្លែផ្សេងក៏បានដែរបងប្អូនបាទហើយខ្ញុំធ្វើការហាន់ជាចំណិតល្មមមកបាទក្រោយពីហាន់សាច់គោរួចខ្ញុំចាប់ដើមធ្វើការហាន់តកួនខ្សែយើងហ្នឹងហើយខ្ញុំទិញមកពីផ្សារដែរឃើញខ្ចីល្អបងប្អូនបាទហើយក្រោយមកទៀតក៏រំលឹងមើលខ្ទឹមមកឈ្ងុយហើយក៏ដាក់គ្រឿងចូលបាទហើយគ្រឿងនោះបើសិនជាបានបុកវិញឆ្ងាញ់បងប្អូនបាទនេះយើងទិញមកពីផ្សារអត់មានពេលធ្វើបាទក្រោយមកទៀតក៏ចាប់ដើមដាក់សាច់គោហើយយើងឆាត្រឡប់ទៅដើម្បីឲ្យសាច់គោរបស់យើងបានរៀងស្ងួតទឹកល្អហើយចាំយើងវៃគ្រឿងតាមក្រោយបាទហើយម្ហូបមួយមុខនេះគឺងាយស្រួលធ្វើហើយគឺថាមិនពិបាកហើយមិនសូវសាំញ៉ាំច្រើនបាទមានតែគ្រឿងទេសយើងមិនមានអីច្រើនប៊ីចេងស្ករសរ៉ូឌីហ្នឹងបងប្អូនបាទហើយក្រោយមកទៀតខ្ញុំដាក់រំដេងដាក់ស្លឹកក្រូចក៏ដូចជាម្ទេសបាទបើសិនជាបងប្អូនចូលចិត្តម្ទេសច្រើនក៏ដាក់ច្រើនទៅបាទប៉ុន្តែខ្ញុំប៉ានេះបានហើយប្រហែលជា10គ្រាប់ល្មមហើយសម្លបើអត់ម្ទេសក៏វាអត់សូវឆ្ងាញ់ទេបាទឥឡូវខ្ញុំវៃគ្រឿងមានប៊ីចេងស្ករសរ៉ូឌីទឹកត្រីក៏ដូចជាអំពិលទុំបាទហើយបងប្អូនចង់ជូរដាក់ច្រើនតិចទៅហើយតែខ្ញុំល្មមឯប៉ុណ្ណឹងជូរហើយបើអត់អំពិលទុំទេយើងអាចប្រើកាសាំងក៏បានយើងអាចប្រើម្ជូរសាដាំក៏បានបងប្អូនបាទឥឡូវយើងដាក់ទឹករងាស់បានមួយសពបសិនប្រហែលជាបាន3នាទីបាទឃើញសាច់គោរបស់លើកជះក្លិនឡើងឈ្ងុយបាទឥឡូវចាប់ដើមសាច់គោយើងឆ្អិនយើងដាក់វៃតកួនចូលដាក់ទៅប្រហែលជា1នាទីអីហ្នឹងបងប្អូនបាទអាចទទួលទានបានហើយបាទហើយម្ហូបមួយមុខនេះម្ហូបចុះបាយដែរណាបើសិនយើងធ្វើក្តៅបើយើងបាយឲ្យស្រួយតិចមកអូយមកធ្វើការហត់អីត្រូវហើយបាទជះក្លិននឹងឈ្ងុយតែម្ដងបងប្អូនអើយហើយសកួនយើងមិនបាច់ឲ្យរលួយពេកទេបើកាលណារលួយពេកយើងហូបអត់ឆ្ងាញ់ទេអញ្ចឹងយើងដាក់យ៉ាងសពបល្មមណាមួយតកូនខ្សែផងបាទហើយជាចុងក្រោយបើហើយគឺដាក់ម្រះប្រៅបងប្អូនបាទសម្លម្ជូរសាច់គោនេះសម្រាប់ខ្ញុំវិញណាអត់ម្រះប្រៅអត់សូវឆ្ងាញ់ទេបានជះក្លិនប្រហើបើបានម្រះប្រៅដាំនៅក្បែរផ្ទះអីវិញបងប្អូនអើយអាម្រះប្រៅល្អិតណាហ្នឹងឆ្ងាញ់ណាហើយបើយើងទិញមកពីផ្សារស្លឹកធំប៉ុន្តែវាអត់សូវជះក្លិនប្រហែលទេបាទហ្នឹងបងប្អូនទាំងអស់គ្នាវីដេអូនេះមានតែប៉ុណ្្នឹងទេបាទសូមអរគុណ